ខំអោនកាច់ហ្គាសកាច់មួយឆ្អែតមិនឆ្ងល់ថាមិនក៏វាមិនចេញភ្លើងត្រូវការដេកកេះយំកេះក៏អីម៉ែអើយមានណាបើកទៅអត់មានកំប៉ុងហ្គាសផងហ្នឹងតែមុននឹងដាក់ហ្គាសឥឡូវសុំមកភ្លក់អួតបញ្ញាបងប្អូនមួយសិនតាបងប្អូនមកហូបទាំងអស់គ្នាថ្ងៃហ្នឹងសាច់អាំងជាមួយនឹងគីមជីសាច់អាំងទឹកកាពិតាដាក់មួយម៉ាត់ទៅនិយាយពីថាជាតិថាបងប្អូនអើយជាតិមែនតែនហ្មងណាមកទៅមាត់ខ្ញុំមកដឹងហើយមុននឹងបានសាច់អាំងដ៏ឈ្ងុយឆ្ងាញ់មួយនេះបងប្អូនពីរអ្នកបងប្អូនថ្លៃទិញម៉ូតូកាត់ព្រលឹមតែម្ដងជិះទៅផ្សារដើម្បីរកទិញសាច់បន្លែប្លុកអីហ្នឹងយកមកអាំងហូបជុំគ្នាថ្ងៃអាទិត្យយើងគិតថាមិនបាច់ធ្វើអីច្រើនទេគឺយើងញ៉ាំសាច់អាំងតែម្ដងទៅកុំឲ្យពិបាកថារនឹកម្ហូបអីស្លក់សលឹងឆាជៀនអីមិនបាច់គិតទេថ្ងៃនេះគឺថាអាំងសាច់យកតែម្ដងនេះមកដល់ផ្សារហ្នឹងក៏ឆ្លៀតថតបន្តិចទៅថតអែនអនរួចរាល់អស់ហើយហ្នឹងក៏តម្រង់មកដល់កន្លែងលក់បន្លែតែម្ដងបងប្អូនទិញបន្លែមុនគេមើលបន្លែប្លុកច្រើនណាស់ដល់ពេលសរុបចុះសរុបឡើងទិញតែការ៉ុតខ្ទឹមបារាំងហើយនឹងផ្សិតជាមួយនឹងជីពណ៌ស្វាយតែប៉ុណ្ណឹងឯងតែខ្វះកបន្លែគេវាច្រើនពេកអញ្ចឹងណាល្អពេកក៏ថតមួយទៅងាកមកដល់កន្លែងសាច់គោវិញអត់ដឹងថាយកសាច់អីទេប្រាប់អ្នកលក់ថាយកសាច់ណាដែលផុយស្រួលទៅពីព្រោះថាថ្មិញខ្ញុំនោះវាចិត្តអស់ហើយវាបាក់អស់ហើយណាអ្នកលក់ក៏ថានេះយកសាច់បោកទៅផុយស្រួយឆ្ងាញ់មែនតើអត់ជឿអ្នកលក់ទេអ្នកលក់ថាកុំអាល្អធ្វើហូបសិនទៅចាំគិតទៀតដល់ពេលរួចទៅជឿតាមអ្នកលក់ក៏យកមកធ្វើតែម្ដងនេះទិញរួចរាល់អស់ហើយប៉ុន្តែមិនទិញតែប៉ុណ្ណឹងណាបងប្អូនកន្លែងខ្លះអត់បានថតទេទិញតាំងពីហ៊ុនជ្រូកហើយនឹងសាច់3ជាន់ទៀតហើយយកមកអាំងលាយគ្នាអញ្ចឹងឲ្យបានច្រើនបន្ទាប់មកក៏ជិះម៉ូតូមកដល់ផ្ទះរៀបចំធ្វើអីបន្តដល់ផ្ទះតែមុនដាក់អាំងសាច់ចាគឺយើងរៀបចំហាន់ការ៉ុតហាន់អីនេះដើម្បីធ្វើបាយឆាសិនថ្ងៃហ្នឹងគឺខ្ញុំបញ្ចេញស្នាដៃបញ្ចេញរសជាតិតែម្ដងនិយាយទៅបញ្ចេញតែរហូតបងប្អូនគ្រាន់ថាមិនដែលបានថតឲ្យបងប្អូនឃើញទេអ៊ីនកាមេរ៉ាអ៊ីនអីទាំងថ្ងៃនេះខ្ញុំទាញទាំងបងប្អូនថ្លៃទាញទាំងបងប្អូនកូនក្មួយទាំងអស់ចូលកាមេរ៉ាទាំងអស់ថ្ងៃនេះគឺថាតួអង្គតួឯកក្នុងរឿងជីវិតស្ត្រីមេផ្ទះរបស់យើងហ្នឹងមានតួអង្គច្រើនណាស់ភាគ4បងប្អូនកុំភ្លេចទស្សនានៅវេលានេះតែម្ដងគឺថាបងប្អូនកំពុងតែមើលគឺជាភាគ4តែម្ដងណាបងប្អូនតែឥឡូវនេះគឺខ្ញុំកំពុងតែច្របាច់បាយដើម្បីដាក់ឆាឲ្យក្មេងៗតើបងថាឆាឲ្យតែក្មេងៗទេដល់ពេលឆាឆ្ងាញ់នេះហូបខ្លួនឯងដែរម៉ែឲ្យអស់នឹង3ចានតែច្របាច់បាយច្របាច់អីរួចហើយនេះទៅលើគីឡ7ដែលបងប្អូនថ្លៃរបស់ខ្ញុំហ្នឹងគាត់យកមកពីចកាគាត់ទៅចកាគាត់នេះមិត្តភ័ក្តិគាត់ឲ្យមកឡើង1គីឡូធំបងប្អូនអើយឲ្យអត់ជូរទេវាជូរណាស់តែជូរតិចតិចហើយប្រឡាក់អំបិលហើយអំបិលពីលើតិចតិចនិយាយវាថាឆ្ងាញ់នោះបងប្អូនអើយហើយបន្ទាប់មកទៀតហ្នឹងគឺរៀបចំឆាបាយឆាអីហើយចាដាក់គ្រឿងគ្រឺដាក់អីនៅចិត្តចក្រានចិត្តអីឲ្យហើយរួចរាល់ហើយក៏ចាប់ផ្ដើមកាច់ហ្គាសដូចថាអញ្ចឹងអត់មានហ្គាសទេខំកាច់មើលក្នុងហ្គាសហ្នឹងអត់មានហ្គាសក៏រត់ទៅយកហ្គាសមិនដាក់ហើយក៏រៀបចំឆាតែម្ដងនិយាយមិនអូតទេបងប្អូនស្ត្រីមេផ្ទះដូចខ្ញុំស្អីក៏ចេះធ្វើដែរគ្រាន់ថាឆ្ងាញ់ខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំចេះតែធ្វើទៅដើម្បីឲ្យអ្នកផ្ទះបានហូបដល់ពេលធ្វើទៅឃើញថាក៏ឆ្ងាញ់គួរសមដែរហូបឡើងអស់លេងបាយឆាមកកធុនខៀវមិញហ្នឹងបងប្អូនកូនក្មួយរបស់ខ្ញុំគាត់នាំគ្នាហូបឡើងអស់លេងយើងចំណាយកម្លាំងធ្វើនេះពិតជាមិនស្ដាយមែនបងប្អូនមានកម្លាំងចិត្តធ្វើទៀតក្មួយស្រីរបស់ខ្ញុំនេះគេចង់ចូលកាមេរ៉ាដែរគេចង់ឃើញគេអត់ក្បាលចូលលេងលើមបន្តិចនៅក្នុងកាមេរ៉ានឹងដែរណាហើយគេឆ្លៀតអង្គុយច្រៀងគេស្មានតែខ្ញុំនឹងដាក់សំឡេងស៊ីនគេលឺអញ្ចឹងណាគេច្រៀងនេះច្រៀងនោះខ្ញុំថាមិនបាច់ខំប្រឹងច្រៀងទេអ៊ំបិទសំឡេងហ្នឹងទេមិនឲ្យលឺចូលទេក្មួយអើយគេស្មានតែដាក់ចូលទៅពេលហ្នឹងគេឈប់ច្រៀងទៅចំពោះភាគនេះដែរគឺថាវីដេអូរៀងវែងជាងភាគមុនបងប្អូនភាគមុន3-4នាទីទេភាគនេះឡើងជិត7នាទីឯណោះអញ្ចឹងបងប្អូនមើលកុំធុញអីកុំមកអមឡងអីបងប្អូនជួយមើលឲ្យចប់ផងចានិយាយចុះនិយាយឡើងគឺថាបាយឆារបស់ខ្ញុំនេះគឺថាបានឆ្អិនហើយយើងហួយតែលឹកខ្ទឹមលឹកអីបន្តិចទៅគឺជាការស្រេចហើយទំនងខ្លាំងមែនតែនបន្ទាប់ពីឆ្អិនហើយហ្នឹងគឺខ្ញុំភ្លក់ចុងក្រោយបន្តិចមកដើម្បីថាវាត្រូវថែមគ្រឿងខ្ជិលអីអត់គឺអត់មានត្រូវថែមទេអញ្ចឹងគឺរួចរាល់ជាការស្រេចអញ្ចឹងយើងឆ្អិនបានបាយឆាមួយមុខឆ្អិនមួយមុខហើយនឹងគឺយើងរៀបធ្វើមួយមុខទៀតនោះគឺម្ហូបដែលកូនក្មេងចូលចិត្តញ៉ាំបំផុតនេះបងប្អូនគឺយើងឆឹងប្រហិតចាប្រហិតនេះច្រើនដល់3គីឡូបងប្អូនសិតតែប្រហិតខ្មែរទាំងអស់តាំងពីមានសង្គ្រាមជាមួយចៅសៀមមកគឺថាយើងមិនដែលហូបប្រហិតសៀមទេគឺយើងទិញតែរបស់ខ្មែរទោះថារបស់ខ្មែរយើងរសជាតិមិនដូចគ្នាមួយរបស់សៀមប៉ុន្តែយើងនៅតែហូបរបស់ខ្មែរយើងអញ្ចឹងបងប្អូនគ្រប់គ្រងផលិតផលខ្មែរសូម្បីទឹកគ្រឿងនេះក៏យើងប្រើតែរបស់ខ្មែរដែរបងប្អូនដើរពេញផ្សាររកទឹកត្រីកោះកុងរកទឹកត្រីដែលយកមកធ្វើជាមួយនឹងប្រហិតឆឹងនេះណាគឺយើងដើររករបស់ខ្មែរតែម្ដងភាគច្រើនគឺ
តាមតូបខ្លះនៅតែមានលក់របស់សៀមអញ្ចឹងប៉ុន្តែលក់ទៅពួកខ្ញុំអត់ទិញខ្ញុំរកតែរបស់ខ្មែរឥឡូវនេះគឺថាយើងឆឹងរួចរាល់ហើយបន្ទាប់មកដល់វគ្គចុងភៅមុខខ្មែរនេះភ្លក់តែម្ដងខ្ញុំជំនាញខាងភ្លក់តែហ្មងបងប្អូនព្រោះថាភ្លក់ត្រូវមាត់គឺខ្ញុំដាក់រៀងញាប់តិចហើយតែបើអត់សូវត្រូវមាត់អត់សូវចូលចិត្តទេគឺភ្លក់តែម្ដងពីរដងហ្នឹងគឺបញ្ជូនទៅឲ្យក្មេងៗហើយព្រោះអីថារបស់ក្មេងៗចូលចិត្តតែនេះខ្ញុំចូលចិត្តដែរហើយដាក់ទៅក៏ត្រូវគ្រឿងទៀតបន្ទាប់ពីភ្លក់ពីអីហើយនេះមិនតាន់ចប់ទេនៅកោច្រវល់ចុះឡើងហើយក៏ឆ្លៀត selfie មកប៉ុសពីរប៉ុសដែរទុកផុសទុកមើលដល់ពេលចាស់ទៅអីចឹងណាចាដល់ពេលស្ញែងទៅឃើញតែថ្មិញតែម្ដងណាបងប្អូនឥឡូវយើងឆ្អិនបាន2មុខហើយឥឡូវមករៀបបន្លែដើម្បីហូបជាមួយនឹងសាច់អាំងម្ដងសាច់អាំងរបស់យើងហ្នឹងគឺសាច់ដែលយើងទិញតាំងពីព្រឹកហ្នឹងគឺប្រឡាក់គ្រឿងរួចរាល់អស់ហើយនៅក្នុងទូទឹកកកអញ្ចឹងយើងទិញបន្លែទិញអីយកមកលាងសម្អាតរួចរាល់ហើយប៉ុន្តែយើងយកមករៀបចាយកមករៀបនេះបន្លែមានតែ2 3មុខដែលខ្ញុំរៀបរាប់បង្ហាញជូនបងប្អូនអញ្ចឹងចារៀបរាប់ដាក់កញ្ឆែងដាក់អីអញ្ចឹងទៅដើម្បីយកទៅអាំងយកទៅផ្ទាប់ជាមួយគ្នាអញ្ចឹងណារៀបចំរួចរាល់អស់ហើយគឺយើងលើកទៅដាក់នៅកន្លែងយើងអង្គុយអាំងសាច់តែម្ដងនេះបងអូនខ្ញុំគាត់ចាប់ផ្ដើមដាក់អាំងបដាហើយអាំងឲ្យក្មេងៗហូបមុនបដាអាំងបដាហូបបដាអញ្ចឹងបងប្អូនឡើងញៀវតែម្ដងក្មួយខ្ញុំច្រើនណាស់នេះមកមិនតាន់អស់ផងខ្លះនៅឆ្ងាយខ្លះនៅចិត្តទៅក៏បានមកទៅខ្លះនៅឆ្ងាយទៅក៏អត់បានមកអញ្ចឹងថាតែប៉ុណ្ណេះគឺមិនតាន់ជុំគ្នាអស់ប៉ុន្តែគ្នាច្រើនមែនតែនចំណែកក្មួយខ្ញុំមួយនេះគឺថាគាត់ហូបរៀងអៀនគេអៀនឯងមិនសូវនៅចិត្តគេទេបងប្អូនអើយហើយអ្នកផ្សេងទៀតខ្លះអៀនកាមេរ៉ាឡើងខ្មោតែថ្ងៃនេះគឺខ្ញុំចាប់ចូលទាំងអស់មិនឲ្យអ្នកណាមួយរួចខ្លួនទេហើយវីដេអូភាគ4របស់ខ្ញុំនេះក៏មានតែប៉ុណ្ណេះដែរបងប្អូនអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អទាំងអស់គ្នាជម្រាបលា